នឹង1លើ cos ការ៉េ x 1មួយនេះស្អីដដែលហើយ tan ការ៉េ tan ស្មើនឹងឫស2ហើយ tan ការ៉េអញ្ចឹងបានឫស2លើកជាការ៉េហើយ1លើ cos ការ៉េ x នេះស្អីដដែល1នេះស្អីដដែលហើយ2នេះឫស2លើកជាការ៉េការ៉េស្រួលជាមួយឫសបាន2អញ្ចឹង1បូក2ស្មើនឹង1លើ cos ការ៉េ x 1បូក2ស្មើ3 3ស្មើនឹង1លើ cos ការ៉េ x ដដែលអញ្ចឹងយកពេលខ្ញុំបោះ cos ការ៉េនេះមកបោះមក3នេះបានអញ្ចឹង cos ការ៉េគុណនឹង3ស្មើនឹង1 cos ហើយពេលនេះខ្ញុំបោះ3ទៅ3គុណបោះឆ្លងសញ្ញាស្មើបានចែកអញ្ចឹង cos ការ៉េស្មើនឹងហើយ cos ការ៉េ x ស្មើនឹង1ចែក3ហើយការ៉េនេះខ្ញុំបោះបាត់ការ៉េខ្ញុំបាន cos x ស្មើនឹងដកឫស1លើ3យកសញ្ញាដកមកដោយសារតែ cos យើងគេយកដកសញ្ញាដកអញ្ចឹងខ្ញុំបាន cos ស្មើនឹងដក1លើឫស3ដោយសារឫស1បញ្ចេញមកបាន1ឡើងចូលមកបាត់ឫសភាបែក cos ស្មើនឹងដក1លើឫស3បាត់ឫសភាបែកអញ្ចឹងគុណថែមឫស3 1គុណឫស3លើឫស3ដក1គុណនឹងឫស3បានដកឫស3ឫស3គុណនឹងឫស3បានឫស9ឫស9ជាមកបាន3ឥឡូវយើងរក cos ឃើញហើយយើងរក sin ម្ដងរក9រក sin មាន tan x ស្មើនឹង sin x លើ cos x tan x យើងឫស2ឫស2ស្មើនឹង sin x sin x យើងកំពុងរកហើយនឹង cos យើងឃើញចម្លើយនេះយើងដកឫស3លើ3ហើយយើងបោះឫស2នេះទុកដដែលបោះឫស3លើ3នេះសញ្ញាចែកបោះឆ្លងសញ្ញាស្មើមកគុណយើងបានឫស2គុណនឹងដកឫស3លើ3ស្មើនឹង sin x ឫស2នេះគេបែបវាមាន1អញ្ចឹងបានឫស2គុណនឹងដកឫស3បានដកឫស6 1គុណនឹង3នេះបាន3ស្មើ sin x អញ្ចឹងបោះដកឫស6លើ3បោះមកនេះហើយ sin x បោះមកនេះវិញអញ្ចឹងបាន sin x ស្មើនឹងដកឫស6លើ3 អស់ឡើង ដូចនេះ cos x ស្មើនឹងដកឫស3លើ3 sin x ស្មើដកឫស6លើ3។